ជំរាបសួរបងប្អូនជនរួមជាតិជាទីគោរពនិងជាទីមេត្រីនៅពេលនេះយើងខ្ញុំបានធ្វើដំណើរឆ្លងកាត់នៅទឹកដីនៃស្រុកវាលវែងខេត្តពោធិ៍សាត់យើងធ្វើដំណើរតាមផ្លូវជាតិនេះគឺជាការកត់សម្គាល់មានន័យថាហាក់បីដូចជាមិនមានឃើញសម្រាមពីវាលពីកាលនៅតាមដងផ្លូវនោះទេហើយអ្វីដែលជាការគួរឲ្យចាប់អារម្មណ៍ទៅទៀតនោះគឺថារដ្ឋបាលស្រុកវាលវែងគាត់បានធ្វើในការដាក់ស្លាកដោយភ្ជាប់ជាមួយនឹងពាក្យថាអ្នកចោលសម្រាមរិស័យធ្លាក់បាទប្រការនេះគឺជាសារដាស់តឿនមួយហើយធ្វើឲ្យបងប្អូនដែលគាត់គិតថាបើសិនជាគាត់ចោលសម្រាមនៅតាមដងផ្លូវមានន័យថាគាត់នឹងមានរិស័យធ្លាក់ដូច្នេះហើយគាត់នឹងមិនចោលសម្រាមនោះទេហើយមិនថាបងប្អូនយើងដែលគាត់បើករថយន្តគាត់ជិះម៉ូតូគាត់ជិះកង់ឬក៏បងប្អូនប្រជាពលរដ្ឋរបស់យើងដែលរស់នៅភូមិផងរបងនៃជួរផ្លូវជាតិបាទនៃស្រុកយើងឆ្ពោះតម្រង់ត្រង់ទៅកាន់បាទទីរួមស្រុកនោះទេហើយអ្វីដែលសំខាន់យើងគួរឲ្យកត់សម្គាល់គឺពួកគាត់បាននាំគ្នាទុកដាក់សម្រាមនៅក្នុងធុងសម្រាមធុងសម្រាមនេះនៅតាមដងផ្លូវគឺយើងសង្កេតឃើញថា500ម៉ែត្រមានមួយហើយក្នុងនោះផងដែរបាទគឺធុងសម្រាមពួកគាត់បានប្រមូលសម្រាមហើយយកមកដាក់នៅក្នុងធុងសម្រាមហើយដុតនៅក្នុងធុងសម្រាមនេះដោយផ្ទាល់តែម្ដងដូច្នេះហើយធ្វើឲ្យបាទទិដ្ឋភាពណាភូមិឋានរបស់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលពួកគាត់រស់នៅតាមបណ្ដោយផ្លូវបាទទៅកាន់ទីរួមស្រុកវាលវែងនេះអមជាមួយនឹងទេសភាពនារដូវវស្សានេះបៃតងល្អខ្លាំងណាស់បាទអស់លោកអ្នកនាងរួមផ្សំជាមួយនឹងបងប្អូនរបស់យើងដែលគាត់រស់នៅតំបន់នេះគឺគាត់ការទុកដាក់សម្រាមមានការល្អមែនទែនមិនចោលប្រទេសផ្ដាស់ហើយក៏គ្មានសម្រាមនៅតាមដងផ្លូវនេះផងដែរជាការកោតសរសើរនិងគោរពដោយស្មោះចំពោះបាទមន្ទីរបរិស្ថានស្រុកវាលវែងក៏ដូចជាអាជ្ញាធរស្រុកវាលវែងដែលបានរួមគ្នានៅក្នុងការលើកស្លាកក្រោមពាក្យស្លោកថាចោលសម្រាមរិស័យធ្លាក់បាទហើយនឹងមានធុងសម្រាមសម្រាប់ដាក់ឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងនៅតាមគេហដ្ឋានរបស់គាត់បាទនេះគឺខ្ញុំកំពុងតែស្ថិតនៅនឹងមុខគេហដ្ឋានរបស់បងប្អូនប្រជាជនរបស់យើងបាទដំណើរទៅកាន់ស្រុកវាលវែងអញ្ចឹងគឺថា500ម៉ែត្រមានមួយ500ម៉ែត្រមានមួយគាត់សម្រាមនៅក្នុងទីធ្លាផ្ទះរបស់គាត់ឬក៏មុខផ្ទះរបស់គាត់បាទគឺថាគាត់បោគាត់សម្អាតស្អាតហើយគឺយកមកដាក់នៅក្នុងធុងសម្រាមអរគុណមែនទែនការចូលរួមថែរក្សាបរិស្ថានស្អាតរបស់យើងបរិស្ថានស្អាតសុខភាពល្អលើកមុខមាត់ប្រទេសជាតិ